就头一日是啷忙呢，反正。中午。头一日一日是啷忙呢？一个客人那带回来是啷忙的，我不说。嗯，反正。我来等啥了嘛？也不是。경주재밌었다는봤어요네네봤어요여기많은데뭐그많이그럼돈많이없어요빙고돈많이없어그맞아돈많이들어다음공항정답으로60킬로미터화소원신호단속에주의하십시오사람없어 사람없어루타이코로나 생각공식장고오랜데언제아니아니다다음얘기하자중앙식장ស្ងប់ផ្លូវស្ងប់ស្ងាត់ពីអូរិនជឿទេមកស្ដាំអូយផ្លូវធ្លាប់តែមានមនុស្សច្រើនលើផ្លូវមានឡានមួយពីរបើកទីក្រុងស្ងប់ស្ងាត់ណាស់ហ៎ពូពេញទៅដោយចម្លែងស្ងប់ស្ងាត់ដើរលេងពេលមនុស្សម្នាមកច្រើនច្រើនឥឡូវស្ងាត់ឈឹងសំបីតែអ្នកលក់ក៏មានគ្មានអ្នកលក់ដែរហ្នឹងហើយនេះមើលទៅតំបន់នេះតំបន់បើយើងនិយាយពីភាសាស្រួលស្ដាប់តំបន់ស៊ីផឹកតែយកស្ងាត់ឈឹងតំបន់ស៊ីផឹកពេលយប់ហ្នឹងងាយមកប៉ុណ្ណឹងឯងមនុស្សមកណែនណែនណានោះសាហាងបាឥឡូវបុហ្វេនោះមនុស្សរេស្តូរ៉ង់ជឿជើងគ្នាអស់ឡូវស្ងប់ស្ងាត់អស់ហើយ
ើគួរទៅឬមួយគ្រួនៅនេះមែនមិនខ្លាចទេតែមកនេះមករត់ទិញម្ហូបទិញម្ហូបខ្លួនគេអត់បើកតូបគេសើគេបើកតូបហែមើលអ៊ូស្ងាត់អស់ហើយឃើញតែឡានតម្រៀបជួរគ្នាដូចឡាននេះឡានមនុស្សអត់ធ្វើការគេមកជ្រកគេមកចូលផ្ទះគេវិញអស់នៅក្នុងផ្ទះឡានប្រមាស់ទៅណាប្រមាស់ទៅណាផ្ទះម៉ាស់ដែរអាចធ្វើខ្លួនស្អាតបានទេសំខាន់ទិដ្ឋភាពផ្លាយទៅជាភាពស្ងប់ស្ងាត់ដល់ទៅមកផ្លូវទៀតដល់ទៅមកផ្លូវទៀតទើបដល់កន្លែងហាងអាស៊ីម៉ាកតែស្ងាត់អស់ហើយមានរបៀបសពស្ងាត់ទេចាផ្លូវនឹងធ្លាប់តែអ៊ូអអន្សល់ហើយមនុស្សនោះមនុស្សងាយងាយឡើងតំបន់នេះនេះអូយមកហាងចិនទៀតសំខាន់មកហាងចិនទៀតនេះសោះហើយវាខ្លាចទៅវាខ្លាចហើយមកមកហាងចិនចិនអ្នកបង្កវារូបអីយើងជានេះរត់ទិញនោះយោអីគេលហុងលហុងនេះគឺជាអាស៊ីបឡាអាស៊ីរបស់យើងមានលក់នៅក្នុងម៉ាកចិន중국국가위생건강위원회는어제하루신종확진자가427명사망자는49명으로집계됐다고중국내누적확진자는2,200명사망자는2,835명으로파악됐습니다이가운데발병지우한을포함한후베이성의확진자와사망자가각각와너네휴지플라우다우어디비춤춘나페루줍라응គេមកដល់ញ៉ាំអីនេះនេះហាងញ៉ាំឈឹងហាងផឹកស៊ីនេះហាងផឹកស៊ីសត្វតាហាងផឹកស៊ីទាំងអស់នៅនេះប៉ុន្តែឥឡូវស្ងាត់ពីមុនសត្វតាតន្ត្រីទាំងអស់តាដើរកាត់ហ្នឹងមកនេះជួយបិទអស់ហើយឡើងងឹតពេញទៅនោះឡើងងឹតអស់ហើយពីមុនលឺតាតន្ត្រី